4ម៉ាស៊ីនបងបងប្អូន4ម៉ាស៊ីន03បាទប្រភេទឡានស្អាតទឹកថ្នាំធានាឲ្យបងប្អូនស៊ីនមកជុំរៀបសួរពុកម៉ែបងប្អូនក្នុងបេះដូងទាំងអស់គ្នាបាទមកដល់ហើយទៀតទេបាទឡាននេះប្រភេទឡានស្អាតបាទបងប្អូនមើលនេះមើលគ្រឿងក្នុងមើលកង់មើលអីគឺឡានប្រភេទឡានស្អាតកម្រមានបងប្អូនអើយ កម្រមានណាស់បាទគឺ4ម៉ាស៊ីននេះគឺប្រភេទផ្លាកលេខថ្មី BG បាទ BG ហ្នឹងគឺមួយញ៉ែតក៏វាមួយញ៉ែតស៊ីនបងប្អូនមួយញ៉ែតចង់និយាយថាអត់មានកាត់ឈ្មោះកាត់អីទេគឺឡាននេះគឺម្ចាស់ដើមបងប្អូនឡាននេះថ្មីខ្លាំងណាស់បងប្អូនបាទគឺកង់ក៏ថ្មីកង់គឺកង់លេង330ហើយបងប្អូនបាទហើយអាបងប្អូនមកមើលមកជុំហ៎បងប្អូនមកមើលឡានមកជុំថាឡានវាប្រភេទយ៉ាងម៉េចបាទបងប្អូនគឺឡាននេះចង់និយាយលំដាប់គេថាលំដាប់ឡានមេឡានហ្នឹងគឺប៉ុណ្នេះគឺលំដាប់មេឡានពួក4ម៉ាស៊ីនគឺកម្រមានណាបងប្អូនកម្រមានណាស់ហើយផ្លាកលេខនេះផ្លាកលេខវែងហើយផ្លាកលេខ BG នេះគឺកម្រមានអត់មានទេនៅភ្នំពេញគឺវាចង់និយាយថាមានតិចបងប្អូននេះមកមើលសាច់ម៉ាស៊ីនគ្រឿងក្នុងបងប្អូនណានិយាយរួមរមួយទៀតក៏អត់មានបងប្អូននិយាយថាលំដាប់លំដាប់ឡាននិយាយរួមបើបើចង់និយាយថាបើនារីវិញគឺនារីស្អាតបាទគឺ4ម៉ាស៊ីននេះគឺអត់មានណាបងប្អូន0 3 4ម៉ាស៊ីនកលុកកលៀនក្នុងក្រៅហើយអំពូលនេះគឺលេងអស់ហើយអំពូលគុជបាទបងប្អូនអំពូលគុជហ្នឹងក៏មានអស់លុយតិចទេបងប្អូនមើលហើយផ្លាកលេខវែងបាទគឺឡាននេះលឺលំដាប់មេឡានបងប្អូនមើលមើលចង់និយាយថាឡាននេះគឺកម្រមានឡានប្រភេទហ្នឹងមានអត់មានទេនៅភ្នំពេញយើងកម្រមានចង់និយាយថាមានតែគេលក់អស់ហើយជាបងប្អូនថាបើចង់បានបាទឡាននេះចង់និយាយថាបើមកមុនគឺបានមុនចឹងឡាននេះអត់យូរទេបងប្អូនកាលណាខ្ញុំឡាយទេគឺអត់យូរគឺមានអ្នកមកយកចាប់អារម្មណ៍ចង់និយាយថាមានតែមួយទេបងប្អូនឆែកមើលទៅក្នុងភ្នំពេញបានន័យថាផ្លាកលេខនេះពណ៌នេះហើយម៉ាស៊ីន4នេះគឺកម្រមានឡានប្រភេទហ្នឹងណាអញ្ចឹងបើបងប្អូនចង់បានសូមអញ្ជើញមកក្លឹង BA ការ៉េ5យើងខ្ញុំបាទហើយមានសេវាកម្មបងរំលោះសុទ្ធ100%សូមអរគុណបងប្អូនតែតែងតែគ្រប់គ្រងក្លឹងលក់ឡាន BA ការ៉េ5យើងខ្ញុំបងប្អូនអរគុណ។